សូមជូនទីស្ដាប់ដួងចិត្ត លោកនៅនាងប្រិមិត្តវិទ្យុគ្រួសារFM 96.5 MHz ចូលមកដើម្បីនឹងបកស្រាយបំភ្លឺនៅក្នុងប្រធានបទព្រមទាំងមានការចូលរួមពីលោកអ្នកប្រិមិត្តរបស់យើងផងដែរបាទបើលោកអ្នកប្រិមិត្តលោកបានតាមដានស្ដាប់កម្មវិធីហើយលោកមានជាសំណួរឬក៏មានជាអនុសាសន៍ឬក៏ចង់ផ្ដល់ជាមតិនោះលោកក៏អាចទូរស័ព្ទចូលរួមបានតាមរយៈទូរស័ព្ទ 012-698-6908 ដូចគ្នានិង មួយ ប្រព័ន្ធទៀតគឺ 097-5 ប្រមរិកា 098 ឬលោកអ្នកក៏អាចសរសេរជាសារ SMS មកកម្មវិធីរបស់យើងតាមលេខ0773 6098បាទកម្មវិធីយើងស្វាគមន៍លោកអ្នកដោយក្តីសោមនស់រីករាយបាទអរគុណដើម្បីកុំឲ្យអូសបន្លាយពេលវេលាយូរខ្ញុំបាទសូមជម្រាបសួរដល់វាគ្មិនកិត្តិយសរបស់យើងតែម្ដងដែលលោកអញ្ជើញមកដល់បន្ទប់ផ្សាយហើយបាទសូមជម្រាបសួរដល់លោកស៊ិនសំណាងបាទបាទសូមជម្រាបសួរលោក សុខសบายលោកណាបាទសុខសบายធម្មតាចុះលោកវិញបាទបាទសុខសบายជាធម្មតាសឹកសូមអរគុណហើយសូមជម្រាបសួរដល់ប្រិយមិត្តតែតែងតែគាំទ្របាទនៅក្នុងប្រគុណរបស់ព្រះសូមអរគុណបាទអរគុណការដែលយើងបានជួបគ្នាជាថ្មីទៀតហើយនឹងសំណេះសំណាលគ្នាខ្លះមុននឹងចាប់ផ្ដើមនៅក្នុងកម្មវិធីហើយប្រិយមិត្តយើងលោកតន្ទឹងរងចាំដែរថាតើនៅថ្ងៃនេះកម្មវិធីស្ដារដួងចិត្តនឹងលើកយកប្រធានបទអ្វីទៀតមកជម្រាបជូននោះ កុំឲ្យខាត់ពេលខ្ញុំជម្រាបជូនតែម្ដងបាទប្រធានបទនៅថ្ងៃនេះគឺផលជីវិតកើតពីការស្ដាប់បង្គាប់អញ្ចឹងការស្ដាប់បង្គាប់នេះនាំឲ្យមានផលជីវិតតើស្ដាប់បង្គាប់អ្នកណាហើយស្ដាប់បង្គាប់អ្វីទៅបានជាមានផលនៅក្នុងជីវិតដូច្នេះបាទបន្តិចទៀតនេះលោកវាគ្មានកិត្តិយសរបស់យើងលោកនឹងបកស្រាយបំភ្លឺឲ្យកាន់តែពុះស្ដារថែមទៀតបាទអញ្ចឹងមុននឹងចូលទៅក្នុងការបកស្រាយបំភ្លឺនៅក្នុងប្រធានបទនោះ បាទសូមលោកជម្រាបជូនពីគោលបំណងដែលចង់ជួយប្រិយមិត្តយើងជាដំបូងសិនបាទសូមជឿជីវធម្មក៏សូមអរគុណចំពោះប្រិយមិត្តទាំងអស់បាទថ្ងៃនេះខ្ញុំពិតជាមានគោលបំណងដើម្បីលើកទឹកចិត្តប្រិយមិត្តបាទឲ្យយល់ច្បាស់ជាពិសេសក្នុងរដូវចូលឆ្នាំមានរឿងច្រើនដែលលោកអ្នកនឹងប្របាកឬទឹះតល់ចិត្តនៅក្នុងជីវិតមួយចំនួនដូចជាកូនឬជួបម្ដាយអញ្ចឹងเนาะហើយយើងអ្នកជឿព្រះអង្គជួនកាលយើងពិបាកពីព្រោះរឿងខ្លះយើងមិនវា គេហៅថាខុសគាត់ឲ្យយើងធ្វើរឿងត្រឹមត្រូវតែយើងគួរប្រើប្រាជ្ញាយ៉ាងម៉េចដើម្បីយើងអាចរៀនចោះជួលស្ដាប់បង្គាប់គាត់បានអញ្ចឹងចំបីឲ្យគាត់រៀបចំជីវិតឲ្យបានល្អដើម្បីបង្កើតផលព្រោះមិនពេលខ្លះការស្ដាប់បង្គាប់សុទ្ធតែជាការស្ដាប់បង្គាប់នោះទេបាទអញ្ចឹងទី2ឲ្យលោកអ្នកដឹងអំពីការរស់នៅដែលមានគេហៅថាគុណតម្លៃដែលបង្ហាញអំពីដំណើរជីវិតរបស់យើងដែលយើង រស់នៅដោយការស្ដាប់បង្គាប់ហ្នឹងតើហេតុអីបានយើងស្ដាប់បង្គាប់ហេតុអីយើងមិនស្ដាប់បង្គាប់មិនមែនមានន័យថាលោកអ្នកស្ដាប់បង្គាប់សុទ្ធតែជារឿងល្អទេពេលខ្លះយើងស្ដាប់បង្គាប់អាចក៏ជារឿងមិនល្អក៏ថាបានអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីយើងដឹងថាការស្ដាប់បង្គាប់វាអាចដំណើរជីវិតបង្ហាញនៅការទទួលខុសត្រូវនៅក្នុងជីវិតរបស់លោកអ្នក ទី3ខ្ញុំចង់តែហេតុអីយើងត្រូវស្ដាប់បង្គាប់ពីព្រោះជីវិតរឿងស្ដាប់បង្គាប់វាជាសិទ្ធិអំណាចអញ្ចឹងឲ្យយល់ពីការចោះចូលទោះបីជារឿងខ្លះវាពិបាកប៉ុន្តែការចោះចូលវាជារឿងមួយដែលខ្ញុំនិងលោកអ្នកត្រូវរៀនប៉ុន្តែមានប្រភេទនៃការចោះចូលដែរព្រោះរឿងខ្លះយើងត្រូវចោះចូលទាំងស្ដាប់បង្គាប់ដើម្បីបង្កើតផលតែរឿងខ្លះយើងត្រូវសួរខ្លួនឯងថាអ្វីដែលជាប្រយោជន៍ដើម្បីបង្កើតផលអញ្ចឹងបានជា ឲ្យលោកអ្នកយល់ថាស្ដាប់បង្គាប់មិនមែនជាការស្ដាប់បង្គាប់ទាំងអស់នោះទេបាទហើយយើងនឹងមានចំណុចខ្លះមួយចំនួនដើម្បីឲ្យលោកអ្នកអាចត្រៀមខ្លួនដើម្បីរស់នៅរដូវចូលឆ្នាំនេះលោកអ្នកប្រកាសជាមានរឿងដែលមិនសំណុកចិត្តអាចប៉ះពាល់ទាំងកិរិយាណា
ការប្រព្រឹត្តចុងក្រោយខ្ញុំចង់ឲ្យលោកអ្នកសម្ដែងលក្ខណៈសម្បត្តិតាមរយៈឈោងចាប់ជីវិតដែលមានការរស់នៅបង្ហាញអំពីអ្វីដែលជាផលប្លាយជីវិតតាមអ្នកស្ដាប់បង្កប់ហ្នឹងណាហ្នឹងហើយព្រោះជីវិតមិនមែនជាសញ្ញាដែលយើងត្រូវឲ្យគេឃើញពេលដែលយើងធ្វើដែរស្ដាប់បង្កប់ប៉ុន្តែវាជាដំណើរការដើម្បីឲ្យយើងអាចយើងខ្ញុំចង់ឲ្យលោកអ្នកឃើញចំណុចខ្លះដែល អាចជាប្រយោជន៍ក្នុងការរស់នៅបានបាទសូមអរគុណបាទអរគុណបាទចំពោះគោលបំណងដែលចង់ជួយប្រិមិត្តរបស់យើងបាទតាមរយៈប្រធានបទផលនៃជីវិតការពីការស្ដាប់បង្គាប់នេះបាទមុននឹងយើងចូលទៅក្នុងការពិភាក្សានោះសូមលោកអ្នកប្រិមិត្តរីរីកំសាន្តជាមួយនឹងបទចម្រៀងមួយបទសិនយើងនឹងវិលមកជួបគ្នាបន្តពីបទចម្រៀងបាទសូមរីរីកំសាន្តដោយមេត្រី លោកនាងប្រិមត្តវិទ្យុគ្រួសារ FM 96.5 MHz
ជាទីគោរពនិងជាទីស្រឡាញ់លោកអ្នកកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីស្ដាប់ដួងចិត្តដែលយើងលើកយកប្រធានបទផលជីវិតកើតពីការស្ដាប់បង្គាប់បាទលោកអ្នកក៏បានស្ដាប់បទចម្រៀងមួយបទបាទរបស់នាងរស់បាទដែលនាងក៏ជាសះមួអាប់តែនាងអូមីបាទជាសះអ៊ីស្រាអែលហើយនាងម្ដាយក៏មានព្រះរបស់គាត់ដើម្បីថ្វាយបង្គំហើយនាង រស់ក៏បានស្ដាប់បង្គាប់នឹងទៅតាមម្ដាយរបស់ខ្លួនបាទនេះគឺគ្រាន់តែជាបទចម្រៀងប៉ុន្តែចូលមកក្នុងកម្មវិធីរបស់យើងបាទក៏វាទាក់ទងនឹងការស្ដាប់បង្គាប់បាទអញ្ចឹងដោយលោកបានជម្រាបជូនពីខាងដើមថារដូវចូលឆ្នាំបាទកូនៗពិតជាបានទៅជួបឪពុកជួបម្ដាយហើយកូនបានទទួលជាព្រះគ្រីស្ទហើយជួនកាលឪពុកម្ដាយដែលលោកបានទទួលជាព្រះដែរនោះក៏វាជាការស្រួល ប៉ុន្តែបើគាត់មានបានគាត់មានជំនឿខុសគ្នាពេលខ្លះការស្ដាប់បង្គាប់វាតាក់ទងនឹងខុសបញ្ញត្តិនៃសេចក្តីជំនឿនៃព្រះអញ្ចឹងទៅវាជាការពិបាកអញ្ចឹងនេះគឺដូចជាការបង្ហើបរបស់លោកនោះគឺចង់ជួយឲ្យលោកអ្នកប្រិយមិត្តយើងឬក៏បងប្អូនជាគ្រីស្ទបរិស័ទយើងត្រូវមានប្រាជ្ញាឆ្លៀសវៃរៀនធ្វើយ៉ាងណានៅក្នុងការស្ដាប់បង្គាប់នេះដើម្បីឲ្យបានសម្រេចផលផ្លែនៃជីវិតនោះបាទអញ្ចឹងជារបួងសូមលោកជម្រាបជូន ពីរបៀបដែលបងប្អូនត្រូវការស្ដាប់បង្គាប់ឬត្រូវការធ្វើអ្វីមួយនៅក្នុងឱកាសពេលនេះដែរបាទសូមជើញបាទអរគុណកតាបកិច្ចយើងដែលយើងជាអ្នកទាំងជឿឬមិនជឿអត់យើងអត់តាន់ផ្ដោតទៅលើរឿងយើងនិយាយជឿនិយាយពីទូទៅសិនថាការស្ដាប់បង្គាប់របស់យើងនេះយើងត្រូវតែយល់ថាវាជាអរិយាបថ ตั้งแต่ปีดามที่ทอมจีดได้มนุษย์เตรียนสกอลมันยังไงบ่าเรื่องสุดอำนาจเนี่ยทมนั่งเนี่ยปูหรือก็จีเนี่ยได้มีนเนี่ยได้กอดพัดดอลบังกรอบไอ้ยืงยืงเธอทวีตามบ่าขณะทวีตามตุบใบยังไงก็ได้การทวีปีปูการบังกรอบบัญชีนั่งมีมีนประหยัดปนับใบจะไหวหล่อประกอบตะโกนเจ้านู้นคือถ้าโกนเจ้าทวีได้มีนประหยัดได้แต่บัดซึ่งอาการ ធ្វើខ្លះវាហាក់បីដូចមិនមានប្រយោជន៍ធ្វើឲ្យមានការតបតប្រតិកម្មដោយមិនសុខចិត្តអញ្ចឹងការស្ដាប់បង្គាប់នេះវាទាមទារទីមួយគឺលោកអ្នកត្រូវយល់អំពីជីវិតលោកអ្នកសិនថាតើអ្វីជាតម្លៃណាតម្លៃបានសេចក្តីថាយើងសួរខ្លួនឯងថាហេតុអីខ្ញុំត្រូវតែធ្វើតើវាមានប្រយោជន៍ទេឧបមាថាបើសិនជាឪពុកម្ដាយគាត់ឲ្យយើងធ្វើអ្វីមួយយើងត្រូវតែធ្វើ ឬក៏មិនធ្វើបើយើងធ្វើវាមានប្រយោជន៍ដល់គ្រួសារមានប្រយោជន៍ទៅដល់សង្គមវាមានប្រយោជន៍ដល់ខ្លួនឯងបានថាគុណតម្លៃនោះគឺជាជំនឿចិត្តដែលធ្វើឲ្យលោកអ្នករស់នៅជីវិតដែលមានសេចក្តីថ្លៃថ្នូរផងអានេះខ្ញុំប្រើពាក្យថាថ្លៃថ្នូរទេចុះហើយដោយស្គាល់សេចក្តីពិតយ៉ាងច្បាស់កណ្ដាលនិយាយពីស្គាល់សេចក្តីពិតគឺមានន័យថា យើងមិនធ្វើអ្វីដែលប្រាសចាពីកាមដែលមិនពិតទេឧបមាថាម្ដាយឲ្យយើងទៅប្រព្រឹត្តរឿងអត់ត្រឹមត្រូវតើអានឹងវាពិតឬអត់ឬមិនត្រឹមត្រូវមានរឿងច្រើនណាខ្ញុំសុំទោសតិចពេលខ្លះម្ដាយពុកបានបង្ខំកូនណាឲ្យមានម្ដាយតិចមិនទាំងអស់ទេសុំទោសគឺទៅប្រព្រឹត្តអំពើមួយចំនួនដើម្បីចិញ្ចឹមជីវិតគ្មានជម្រើសតើយើងជាកូនគួរតែធ្វើអញ្ចឹងដើម្បីទៅប្រព្រឹត្ត ទាំងរឿងខ្លះស្ដាប់បង្គាប់មិនមែនមានន័យថាសុទ្ធតែជាការស្ដាប់បង្គាប់មានប្រយោជន៍ទេអញ្ចឹងគុណតម្លៃគឺការរស់នៅក្តីថ្លៃថ្នូរគឺស្គាល់ច្បាស់នៃសេចក្តីពិតហើយពីជីវិតដែលយើងស្គាល់បាននៅភាពភ័យខ្លាចតាមរយៈកំហុសគេណាបាទកាលណាយើងធ្វើអ្វីមួយយើងទទួលបញ្ជាទទួលបង្គាប់ហើយយើងធ្វើទៅវាកើតទៅជារឿងអពមង្គលអានឹងហើយគេហៅថាបទពិសោធន៍នៃមេរៀនជីវិត អញ្ចឹងយើងត្រូវតែដឹងថាតើយើងត្រូវធ្វើទៀតទេបើធ្វើទៀតមានតែយើងអត់ទាន់ស្ដាប់បង្គាប់ពីព្រោះយើងកំពុងតែយកជីវិតយើងបលែងលេងជាមួយនឹងអ្វីដែលជារឿងឈឺចាប់ឧបមាថារឿងបទរៀនទៅចុះម្ដាយប្រាប់ឲ្យខំរៀនមិនយ៉ាងអានេះជារឿងស្ដាប់បង្គាប់ពីព្រោះយើងយល់ថារៀនគឺជាប្រយោជន៍សម្រាប់អនាគតដល់កូនៗប៉ុន្តែយើងជាកូនយើងអត់ស្ដាប់បង្គាប់ទេ យើងយកពេលដើរលេងប៉ះលទ្ធផលនោះគឺអីគឺយើងធ្លាក់យើងអត់ខ្លាចជាសិស្សប៉កែយើងអត់មានឱកាសយើងបាត់បង់ឱកាស
chương hai anh nâng cái hào thả cá để mình đập bằng cọp cứng cá prai chết đập bật bật cọt cứ cá từ tu school nơi cầm họ nâng vị bậc đệ sậy để pru để dương ắt đập bằng cọp anh chương côn đầm lại vì cá tranh bị cá để dương ru nơi để mình để lại thô school chế bám bị bật nâng cá prai chết bật bật cọt tam địa chịu bệnh anh chương đội lục xu là thơm mạch đợt lục nè tàu vô đây thì đâu chơi chả miên rương chả lục nè thở bị cho mốc chấm mũi nâng chịu bệnh Obama thì dương nè chưa bỏng được cho chưa pre bỏng pram prap tại ru viên mà đai nâng ơi rừng nâng pre dương dụng mùi nè prakot chưa pe khai dương bà ba mà đai coi chuyện pre nợ pre nên tam chấm nưa dương gì chân nhưng cho pre ba mươi năm mình hỏi anh nị khả năng prap thở anh thoải bằng cung pre tại mũi cốt bẩn nọ cái nhé anh gì mũi thoải bằng cung prang ở hỏi thoải bằng cung rụng chân lại hai bọn tham mấy tam bằng quạp cất về đi đặt đai là gì tham mấy anh trở tài sơn lanh ở bụng mà đai chứng đồng bây dương sơn lanh bụng mà đái dương trời tài thưa ta mà đái dương pa từng kịch chỉ mùi bèo ốp tham mà đái ở dương từ cơ hôn krab nơi rút xâm nạ rút xâm nạ bọn tham bởi anh thoái bụng cung anh trời tài thoái bụng cung đời vì dân sức đầy phân tài dương cua tài riêp chom dạm mai ở dương tứ thưa cam bởi thi từ tu rong tê vật đà ụ thọ tê vật đà dương mau cho năm thầm ấy ni để chấm nước rồi bọc cọt còn chưa thật tê vào đá là một bảy bảy thay ra xa hay dương côn rồi sẽ đập bằng cọp cọt bởi dương nó sẽ đập bằng cọp cọt vía có bót rứa co vía sinh nhan prap thay dương chỉ côn à cắt tay nhu tai dương cua thể sẽ đập bằng cọp rồi mình sẽ đập chứng tam chấm nói như chúng mình em mảnh mảnh sẽ đập bằng cọp kỳ cái đấy thay thì nó sẽ cái đấy bật nâng cao prai chết nở với đầy chỉ rương để dương đăng thà vía chỉ đồng vừa chứng ca sẽ đập bằng cọp men mini thà ca để dương cron tài chị cả ăn là vót rút thơ nở rương ra mũi để ắt đăng khlu nở tì đập bằng quả cứ chưa trùng vơ để dương score cho bao pi vị cha ra nhẹ nhiên nâng cái ta bật cạnh nơi chấm nứa rồi bỏ dương làm bay bằng cả phò bỏ dương ắt thơ nở rương để miên bị giỏi đòi chịu vượt làm bay bằng cả phò thì chấn trùng vơ rồi bỏ dương mình men chưa trùng vơ nâng ca đập bằng quả thì vì prascha pi ở vây để dương hao tha đập bằng quả dương ụt thọ thành nhóm dương đăng dương là chùm nứ dương chưa bị xếp là dương ớt dương chưa bị nó pê để dương bắt nay xếp tận đọc kia dương lên chùm dương thua chỉ vứt dương bàn tươi pi chùm nứ rồi bỏ dương dương ớt bằng hai nhầm pi chùm nứ rồi bỏ dương để chùm buộc quát men dương sắp quát thì dương nữa tới gặp rốt sở lãnh quát mình dân bắt nay dương thua dương mấy đâm bây cái school thà côn rồi bỏ bỏ ẵng mình men chỉ nhẹ bạc báo mình men chỉ nhẹ đại tự tưng thì bắt nay chỉ nhẹ đại ở quát khơ nhầm pi chùm vứt để cho ba là lơ côn đầm lại nơi chùm nửa để nom ai miên bị giỏi đời chịu vật mình men chỉ chùm nửa để dương chưa hay khó dương hai mình tha rương sợi lõ mình dạng á bả rước cái vật thi song bẹ vật thi song bẹ cái đấy pun phun sạch cái đấy xuất tay chỉ bờ bay ni đẹp xăm bữa nay dương cái thâu từ tu score cả bật nó không sừng cung chìt dương và sân bờ dương điện đã chưa bẹ để cho sẹp ở bong bôn cái hao dương từ linh phun sọc tháo tỏ dương từ vọn kê ấy ta sống nuôi dương xua thả dương tự bá ở rừng mình bàn anh ấy ní chỉ rừng mua chùm nuôi này bong bôn khắc cọt bực cọt chưa cọt cái thấy dương nhẹ chưa bẻ mạch từ vót ấy vót chỉ tia xăm chưa cả lạnh để khăn em dương tự bị chà nào mình ở à với chỉ từng vơ niệm bự bám to thì dương bật bật dương thưa ban chị bám dương hiểm cho ai lúc này vô thả từng vơ ca đập bằng quạt vui chia biết đại sầm đai trên ông pi ca plap đô này chết rồi bỏ dương đầm bay ở vịnh này này chịu vật chịu sẽ cất vịnh này rồi bỏ dương để chỉ nhận chịu bệ này chẳng hỏi na ở khai lai thì chia bây giờ đầm bay dương cho ba nơi chung pu menu chung pu bệ hay menu thái dương luôn nơi khai lai chỉ cô nơi cho lấy sập bằng quạ dương mẹ mình sập bằng quạ mà phụ mà đai thì bữa nay dương trong bằng hai nhầm pi chịu vật để luôn nơi để miên chịu vật mùi ai ở nhà đất tây khơi xa chấm nư dương mình bị giỏi hay ai chui nhà đất tây bản số mặc quân bản ở quân và trường phu cả chui đò lục nhà phải mất từ thưa giang na và nơi khnông cả đáp bằng quạ đò nhà miền quân nơi khnông ở cả bần chỗ chín năm hay đại dương miền chấm nư khó khăn nia rồi có bị bạ từ mặt khang khó mặt khang từ thưa giang na nốt lục bản chấm điệp chùn ta đôi lộ bàn bẩn trịa thà môn nâng dương thơ nó dương trâu tẹt kịch thà ta vì miền
ប្រយោជន៍វាមានគុណតម្លៃសម្រាប់យើងដែរឬអត់អញ្ចឹងអ្នកមានគុណបាទលោកឪពុកនិងអ្នកម្ដាយដែលគាត់កើតមកមុនយើងគាត់ជាអ្នកបង្កើតយើងគាត់មានគុណសម្រាប់យើងគាត់មានបទពិសោធន៍នឹងការចេះដឹងមុនយើងអញ្ចឹងការដែលគាត់ចង់ប្រាប់ដល់កូនចៅនោះបើសិនជាយើងចេះតែបដិសេធគាត់ទាំងស្រុង តើគេមិនថាកូនដែលមិនចេះស្ដាប់បង្គាប់ឪពុកម្ដាយទេឬក៏យ៉ាងម៉េចទៅវិញបាទវាប្រកាសហើយពីព្រោះរឿងខ្លះដូចរឿងថាធេននឹងចៅសនអញ្ចឹងយើងប្រជុំភ្លេងខ្មែរខ្ញុំសូមឲ្យមានពេលបកស្រាយគាត់នៅលោកអ្នកធ្លាប់ស្គាល់រឿងថាធេនចៅសនចៅសនស្គាល់ច្បាស់ឃើញនឹងភ្នែកថាធេនកំពុងដើរបោកអ្នកភូមិអ្នកស្រុកហ្នឹងណាហើយចៅសនគាត់ស្គាល់គាត់ដឹងថានេះជាទង្វើបោកហើយគាត់ទៅប្រាប់ដែរគាត់ដឹងដែរគាត់
ចាប់ចាល់សនជីវិតរបស់យើងដូចគ្នាមិនប្រកាសថាលោកពុកម៉ែលោកមានតាមពុតគាត់បាត់ពិសោធន៍គាត់ច្រើនជាងយើងក៏ប៉ុន្តែរឿងខ្លះយើងត្រូវតែដឹងថាអ្វីដែលជាប្រយោជន៍ឧបមាថាឪពុកម្ដាយគាត់សំទោសស្មោះត្រង់ថាគាត់មិនបានរៀនជ្រៅជ្រះទេគាត់ខំរុញកូនឲ្យរៀនឲ្យជ្រៅឲ្យជ្រះបាទដើម្បីកុំឲ្យល្ងឹតល្ងងដូចគាត់ ຈຶ່ງກໍຕຕູສກໍໄດ້ຖ້າການຢູ່ດັ່ງພໍກອດບານອັນມີຈົງໂຕຍທີກະຕະປະກິດຂອງປົກມະດາຍຄືກອດບານປດອລກຳນາດກິຖ້າບາກປະກາດບານແຕ່ກາຍແຕ່ຈິດໄປຄ້າປະບາກປະດາວກູນທີພ້ອງໄປຄ້າດຸສາກູນໄດ້ດາວດອຍກະລົງໂຕກູນໄດ້ຮຽນບານສກອດດັ່ງຄໍຖືໂຕກໍເຈັດຕະກະຕັດກັດຍູໂຕກູນຄ້າກໍມັນບານຮູ້ເນື້ອອີ່ບານລໍໂຕກອດກໍປະບາກຈິດກໍມັນຖືຢ່າງໝາຍກູນຄ້າກໍຕອບສະໜອງໂຕອັນ
ពុកម្ដាយគាត់ផ្ដល់ការណែនាំមួយជ្រុងតូចណាដើម្បីរស់នៅក្នុងនាមជាពុកម្ដាយម្ដាយឲ្យកូនណាក្រក់ទេចង់ឲ្យកូនល្អប៉ុន្តែក្នុងកតាបកិច្ចនៃការប្រលូកសង្គមការទទួលខ្លាយជាមនុស្សម្នាក់ដែលមានការទទួលស្គាល់សង្គមតាមរយៈសង្គមគឺថាយើងត្រូវជាមនុស្សដែលស្គ្រៀនចេះប្រើតម្រិះបញ្ញាអានឹងហើយគេហៅថាបាទបបពិសោធន៍បុករួមជាមួយនឹង ការទទួលខុសត្រូវនៅក្នុងសង្គមជាតិពុកម្ដាយលោកបានណែនាំយើងប៉ុន្តែយើងជាអ្នកដែលទទួលត្រូវលើជីវិតឧបមាថាយើងលួចម្ដាយប្រាប់កុំលួចណាកូនតែបើយើងលួចកូនទៅជាប់គុកម៉ែម្ដាយជាប់គុកតារាម៉ែម្ដាយព្រមលះបងទៅជាប់គុកជំនួសទើបអានឹងច្បាប់គេយល់ព្រមប៉ុន្តែអ្នកណាលួចអ្នកនឹងទៅជាប់គុកអានឹងវាអញ្ចឹងអញ្ចឹងសួរឲ្យស្ដាប់មកគាត់រឿងមួយចំនួនវាមានប្រយោជន៍ដែរអញ្ចឹងហើយបានជាយើងខិតខំរៀនសូត្រ ខិតខំស្វែងរកដំណោះបញ្ញាអ្វីដែលខ្ញុំនិយាយកន្លែងនេះគឺចិត្តឪពុកម្ដាយមិនបាក់នឹងបង្កើតណាស់តែកាយបកើតជាងហើយចិត្តរបស់មនុស្សពេញដោយទង្វើនិស័យបាទមនុស្សមានដោយចំណេះមនុស្សមានដោយទេពកោសលមនុស្សមានដោយចំណេះចេះដឹងបញ្ញាញាណគ្រប់បែបយ៉ាងប៉ុន្តែរឿងពិតនៃជីវិតរបស់មនុស្សគឺរឿងថាតើចិត្តរបស់មនុស្សគល់នោះពេញដោយសេចក្តី ក្តីពេញដោយភាពស្អាតស្អំពេញដោយសេចក្តីថ្លៃថ្នូរពេញទៅដោយជីវិតដែលមានមូលដ្ឋាននៃសេចក្តីថ្លៃថ្នូរពិតប្រាកដណាភាពចម្រុងចម្រើនដែលឬអត់បាទអនុញ្ញាតទទួលប្រិយមិត្តរបស់យើងតែម្ដងគ្រូសាស្ត្រ អបអំសុំជម្រាបសួរបាទជួលលោកគ្រូសុំសម្ដែងបាទជម្រាបសួរបាទសុខសบายសុខសบายជាធម្មតាបាទ អត់អីទេចែករំលែកក៏បានដែរបាទចែករំលែកបន្តិចណាលោកចាបាទការបដៅកូនបាទកូនល្អចាយើងរស់នៅរងឲ្យចឹងកូនដើម្បីសឹកមកកូនល្អបាទយើងក៏បានស៊ីពោះរួមរស់ដែរណាបើយើងចាក់ទៅបាទចាតែយើងស្ពឹងកូនខ្លះដែរបើស្ពឹងកូនមិនបានយូរហ្មងណាយើងចាក់ឲ្យទៅបាទយើងក៏មិនស៊ីណា ចាំតើបានកូនចឹងដល់យុគណិកណាអត់មានទេចាប៉ុន្តែខ្ញុំតាំងទៅគេមើលកូនគេកូនខ្ញុំខ្លះខំចឹងកូនណាតាំងដល់តាំងពីអត់មកតស៊ូទៅបីចែកអីមួយម៉ាត់តកទៅនឹកចាប់ឲ្យកូនកូនមិនស៊ូស៊ូឲ្យកូនរស់ខ្លួនឯងទៅកូនយ៉ាងមិនដល់ដល់តែចេញមកឥឡូវកូនដូចតែមានអង្គគាត់មានមុខរបរត្រឹមត្រូវជាមានគាត់បើដែរ
ជួយបងអរយើងថាប្រអងនេះតានានេះដូចយើងជឿតាមដូចថាចុះអានឹងមិនបានធ្វើបុណ្យដល់គេឬកូនគេដឹងប្រកបបាទបាទចុះអ្នកណាស្ដាយរងទុកដូចគ្នាកូនមិនស្គាល់មិនដឹងនឹងមិនមកពីម្ដាយនឹងមានបាបខ្លាំងឬយ៉ាងម៉េចទៅបាទអរគុណបាទអរគុណអ្នកមីងបាទហើយសូមជូនអរគុណបាទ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 បងទៀនពើបាទតាមដានស្ដាប់ពីវគ្គមានរបស់យើងសូមជឿទួងទី 1 ដែលលោកហោតដល់ចាស់ទៅដល់ស្បាយទៀតកូនចាំកូនកូនគ្រប់គ្រាន់ទៀតបាទចឹងគួរសម្រាប់លោកថានឹងមកពីអីគឺថាយើងជឿព្រះអង្គយើងថាព្រះអង្គមានតែនេះដូចយើងជឿតាមដូចថាចុះអានឹងមិនបានធ្វើបុណ្យដល់គេឬកូនគេដឹងប្រកបបាទបាទចុះអ្នកណាស្ដាយរងទុកដូចគ្នាកូនមិនស្គាល់មិនដឹងនឹងមិនមកពីម្ដាយនឹងមានបាបខ្លាំងឬយ៉ាងម៉េចទៅបាទអរគុណបាទអរគុណអ្នកមីងបាទហើយសូមជូនអរគុណបាទបាទបាទបងទៀនពើបាទតាមដានស្ដាប់ពីវគ្គមាន
អ្នកខ្លះគាត់លំបាកមែនតែទីបញ្ចប់គាត់ជោគជ័យតើអ្វីជាហេតុនឹងផលរបស់គាត់ដូច្នេះអ្នកខ្លះយល់ថានឹងជាកម្មស្រាប់គាត់លំបាកទៅបដ້ອຍខ្លួនគាត់កម្មមួយជីវិតអ្នកខ្លះគេមិនបដ້ອຍខ្លួនគេជោគជ័យអ្នកខ្លះទៀតគាត់មិនទុកលំបាកទេគាត់មិនចង់លំបាកហ្មងគាត់ចង់ស្រួលគាត់ធ្វើអំពើប្រកាថាធ្វើរបៀបផ្លូវកាត់ ກ້ອງກໍອ້າຍລຳບາກໂອຖ້າຮຽນກໍອ້າຍລຳບາກເພິກໍຈັບດຳປະລອງຫຼືກໍລួចປະຍ່ອງຫຼືກໍສົກລຸຍສູ່ທັງກໍບານໃດບານຕາອໄວຈະລັດຖະພາຊີວິດຂອງກໍຄ້າຍຈະມະນຸດມະນີກໍຄ້າຍຈະມະນຸດມີຈໍານະຮອບຖ້າມະນຸດຈອບສັນຍາບານປະນາອໄວຈະມູນຖານຄືຊີວິດນະຄະຮຽນຊັ້ນໃດເຈັດຊັ້ນໃດຈໍາອະນຸວັດຄ້າຍນິມຖານນຸມັນແມ່ນຈະລຳບາກ គឺឆ្លងកាត់អំពីបបិសោតនៃការជួយចាប់ដើម្បីស្គាល់អាចកម្បាំងថាតើកម្លាំងពិតប្រកបរបស់មនុស្សដែលមានផលលំបាកនោះនៅតាណាមនុស្សដែលលំបាកជាមនុស្សដែលមានពលលំបាកមនុស្សកំសត់អាចខាងវិញ្ញាណណាបើអ្នកនោះនឹងឃើញនគរព្រះនេះខ្ញុំលើកទឹកចិត្តដែរនឹងក៏កណីទី1អ្នកដែលលំបាកគឺជាអ្នកដែលមានឱកាសច្រើនជាអ្នកដែលមិនលំបាកយងឃើញឯងអ្នកខ្លះគាត់ពីការនិយាយពីការនេះចុះគាត់ពីការភាពគាត់ពីការភ្នែកគាត់ពីការដៃជើងស៊ូថា ហេតុអីបានអ្នកពិការនោះមានជីវិតអស់ចាជាងអ្នកដែលមិនពិការបើយកជំនឿយកមកថាកម្មថាគាត់មិនអាចធ្វើឯកើតអ្នកដែលពិការពិតប្រាកដអ្នកនឹងធ្វើការអស់ចាខ្ញុំរៀនប្រវត្តិសាស្ត្រខ្ញុំដឹងច្រើនចំណុចអ្នកដែលបកកើតអសរភាសាដែលភាសាកូណាបាទនៅក្នុងសម័យសង្គ្រាមគេប្រើសញ្ញានៃការសួរសັບសញ្ញាហើយគេប្រើលេខកូដដើម្បីសុទ្ធតែជាអ្នកកើតចេញពីពិការហើយខ្ញុំមិនចង់យករឿងផ្សេងប៉ុណ្ណាខ្ញុំចង់លើកទឹកចិត្តថា អ្នកលំបាកគឺជាអ្នកដែលមានឱកាសជោគជ័យច្រើនជាងអ្នកដែលមិនលំបាក
មានជារឿងចៃដន្យដែលយើងប្រឈមមុខលំបាកពេលលំបាកវាជាអាចកំបាំងនៃយើងរៀនស្គាល់ពីកម្លាំងរបស់យើងឈរនៅត្រង់ណាហើយយើងចេះប្រើកម្លាំងរបស់យើងដើម្បីយកចំណុចស្ដឹងចំណុចខ្សោយកន្លែងយើងនៅទៅណាចំណុចខ្លាំងចំណុចខ្សោយនៅពេលដែលជីវិតប្រឈមមុខនឹងពិបត្តិបើរឿងទី 2 ករណីបរោះគ្រូសាថាថាធ្វើបាបកូនដល់ធំឡើងឪពុកនៅតែត្រូវបានកូនសំដែងភាពកតញ្ញូយើងអាចនិយាយបានថានេះក៏ជាលទ្ធផលមួយទៀតដែរ លទ្ធផលឪពុកបានធ្វើបាបគួរតែរៀនបានពីការអត់ទោសជំនាញថាកូនត្រូវតែឪពុកគួរតែមានឱកាសដើម្បីការនីតិចុងក្រោយការជីវិតពាក់កដាលជីវិតគួរតែធ្វើឲ្យជីវិតដែលមានប្រយោជន៍ប៉ុន្តែនៅពេលដែលបុគ្គលម្នាក់បានប្រព្រឹត្តពាក់កដាលអាយុបានប្រព្រឹត្តរឿងឈឺចាប់ចំពោះកូនចៅសួរថាយ៉ាងម៉េចទៅធ្វើគាត់គាត់ជាមនុស្សម្នាក់ដែលកូនដឹងរួចហើយថាជាឪពុកដែលមិនផ្ដល់ភាពកក់ក្ដៅទេប៉ុន្តែកូន កុំឲ្យគេចោទថាកូនវារស់នៅគ្មានសាសនាកូនចាំបាច់រស់នៅកាតព្វកិច្ចតបស្នងចំពោះឪពុកម្ដាយទៅវិញឃើញទេដោយភាពឈឺចាប់ដែលឪពុកធ្វើបានហើយបានជាកូនរៀនបាននៅអ្វីដែលជាអាចកំបាំងជីវិតគាត់មិនអាចយកការសងសឹកដើម្បីទៅវាយប្រហារឬក៏ធ្វើបាបឪពុកទេគាត់សម្ដែងពីការអត់ទោសបើគ្មានទង្វើបែបនេះកូនគ្មានឱកាសបើឪពុកមិនធ្វើឲ្យកូនឈឺចាប់ទេ កូនមិនអាចទទួលបានភាពជោគជ័យទេខ្ញុំដូចខ្ញុំនិយាយម្នាក់ដែលឈឺចាប់គឺអ្នកដែលឆ្លងកាត់ជីវិតជូរចត់បំផុតនោះជាអ្នកដែលជោគជ័យបំផុតហើយពេលដែលគេជោគជ័យមនុស្សមានផ្លូវជ្រើសរើសពីរតើមនុស្សតបស្នងឬក៏មនុស្សត្រូវតែសងសឹកដូចរឿងយូសែបជាមនុស្សម្នាក់ដែលអបគ្រួសារធ្វើបាបរហូតដល់លក់គាត់អយុត្តិធម៌គ្រប់កន្លែងតែឱកាសយូសែបមកដល់យូសែបបានខ្លាយទៅជាអ្នក មានទូនាទីដឹកនាំប្រទេសអេស៊ីបមួយឈ្មោះថានាយករដ្ឋមន្ត្រីសម័យនោះពេលដែលប្រទេសអេស៊ីបអត់មានស្បៀងឪពុកដែលឈ្មោះរយ៉ាកុបបញ្ជូនកូនទាំងអស់ទៅទិញស្បៀងក៏ទៅជួបប្អូនពៅឈ្មោះរយ៉ូសែបយូសែបពេលនោះធំហើយយូសែបឃើញបងភ្លាមក៏ស្រក់ទឹកភ្នែកប៉ុន្តែសំណួរសួរថាតើអារម្មណ៍នៃឈឺចាប់បែបនេះវាជាអីយូសែបនិយាយទៅម៉ាម៉ាត់ទេគាត់ប្រើបញ្ញាព្រះក៏មិន គាត់ថាបើគ្មានទុកលំបាកបើគ្មានពួកគាត់លក់ខ្ញុំអានេះបើព្រះមិនរៀបចំផែនការគាត់មិនមើលរឿងលំបាកទៅជារឿងសងសឹកមិនមែនរឿងលំបាកទៅជារឿងគំនុំគំគូនគាត់យល់ថាលំបាកនោះជាផែនការដើម្បីគាត់ខ្លាយជាមនុស្សរឹងមាំព្រះដាក់គាត់ស្គាល់អ្វីជាអាចកំបាំងជីវិតនេះហើយជាប្រាជ្ញាផងមនុស្សណែជាប្រាជ្ញារបស់ព្រះដែលព្រះអង្គឲ្យមនុស្សឃើញថាអ្វីដែលជាការរស់នៅលំបាកមិនមែនសុទ្ធតែជាកម្មទេហើយលំបាក ក៏សុទ្ធតែជារឿងដែលធ្វើឲ្យមនុស្សរៀនបានពីការចោះជួលស្ដាប់មកអំនៅពេលដែលមនុស្សកាន់តែចោះជួលមនុស្សកាន់តែលំបាកពីព្រោះសាច់ឈាមធ្វើឲ្យយើងចង់បះបោណាចិត្តយើងចង់បះបោបើនិយាយពីកូនមិញនិយាយឧទាហរណ៍ឪពុកធ្វើបាបបើនិយាយមែនតើកូនណានឹងចង់សងសឹកឪពុកប៉ុន្តែកូនសំដែងនៃការតបស្នងដែលឲ្យវិជ្ជាមានមួយមិនដឹងថាកូននឹងជឿព្រះអត់ក៏មិនដឹងយ៉ាងហោចណាស់នៅក្នុងនៃសាសនានៅក្នុងការដែលគាត់ប្រឈមមុខនឹងវិប
ca ọt tô hay sầm đai nâu ca đâng côn thà đời prus từng vơ thua ấy quạt chè cạo cho khai chi mân u bậc miên ca run chan miên ca vai à ca thua bạn quạt có miên chi vật ngày nị đại bạn số một côn bà côn bà chấm phù ca bọ sài bom plứ nâng ọt côn đò nẹt mình đại bàn tu sập cho rúm nâng xua chia sầm nùa bạn ở lại xôm ăn nhà xôm rạo mày plét hay xôm lục nẹt rầy mệt rì cầm sán chưa mùi nước bọt chấm riêng mà bọt tiệt bạn dương nâng về một chút khnì bọn tàu bị bọt chấm riêng bạn nhóm xôm lượng hạt tha ơi lật cạp lông út thoát thoải nhóm xóm lược hạt thai lật cạp lông út thoát thoải bóng cung đò lóng bèn bút đầy tai chui sông cuồng đò rung nhóm bóng cung đò lóng bèn bút đầy tai chui sông cuồng đò rung nhóm
ับตังเรียนไงเลือจัดจังพ้องยมเปรียงอ้อมสมตรงจับตังเรียนไงเลือจัดจังพ้องยมเปรียงอ้อมบ้องหับบ้องรีดอ้อยตาชอบตอลตรายหาดสัวสลายอดอมบ้องหับบ้องรีดอ้อยตาชอบตอลตรายหาดสัวสลายอดอมซ้อมเปรียงวิญญาณปัดនៅនាងប្រិមត្តអ្នកស្ដាប់វិទ្យុគ្រួសារ FM 96.5 MHz ជាទីគោរពនិងជាទីមេត្រីលោកអ្នកកំពុងតាមដានស្ដាប់នៅក្នុងកម្មវិធីស្ដារដួងចិត្តនៅក្នុងប្រធានបទផលជីវិតកើតពីការស្ដាប់បង្គាប់បាទបើសិនជាលោកអ្នកបានតាមដានស្ដាប់ហើយលោកមានជាសំណួរបាទលោកអាចទូរស័ព្ទចូលរួមយើងនឹងទទួលស្វាគមន៍លោកអ្នកបាទឥឡូវយើងអនុញ្ញាតទទួលប្រិមត្តរបស់យើងតែម្ដងគ្រួសារ FM សូមជម្រាបសួរបាទជំរាបសួរលោកគ្រូសំណាងបាទជំរាបសួរជំរាបសួរអ្នកជាកបាទសូមជំរាបសួរដល់លោកអរគុណណាស់លោកច័ន្ទបាទអរគុណអរគុណទេមកទីបន្ទាល់មកលោកបាទសូមជើញអូនអូនស្វាយខ្ញុំអពុកគាត់ទីសង្គមចាស់ចំនួនសម្ដេចគាត់ខលខូចដូចតែមានចោលបាទហើយដល់ស្លាប់កូនអស់នៅកូនទីហើយដល់កូនប្អូនស្វាយយ៉ាងហ្នឹងគាត់ក៏ឯតាទៅពីគាត់បាទអានេះវាទៅអោវារួចអានេះអូហើយគាត់ទៅសំឡេងហ្នឹងបាទក្តៅចិត្តគាត់ថាអត់ទៅអត់ដូចអោគាត់មានទៅបាត់ដកតអូគួរឲ្យគួរឲ្យក្រអីដល់រស់លក្ខណឹងឯងម្ដាយឆ្លេកខ្ញុំបាទអានេះទៅរៀនមួយថ្ងៃហើយពោទៀត1អូខេព្រឹកបើពាក់ព្រឹកមកកណាត់តែនិយាយមកកណាត់បាទទីទីមកជាឡៃសាលាកំហមហ្នឹងបាទកងដឹកបានដល់បានឆ្នាំទី3ស្រាប់តែគេលាក់មានគេស្រឡាញ់តម្រងគេចេញតម្រងឲ្យកូននិយាយទៅអូឥឡូវបានទៅឥឡូវហ្នឹងគូអូតែស្ដាប់លោកគ្រូយ៉ាងណាដែរគេថាថាទៅគេទៅខ្លាំងហ្នឹងហើយតែចិត្តតែជួអាចតែតាមទៅ
นั่นแหละมือก่อนนะเด็กจำมือน้องนั่นแหละกรอได้เนาะบ่าตัวน้องปูนหลานหลานเลี้ยงนะบ่าบ่าเตยเลี้ยงเตยต้องร้องจบกับตัวก็ต้องอ๋อเอาบ้านเราหัวใจมุดอายุมาไทยเลี้ยงอ่ะบ่าเกลี่ยเลี้ยงดิสไลด์ก่อนนะโกงก็ตัวที่เนาะงอยดิสไลด์มาคิดมาไทยเลี้ยงหลานกูอ๋อเวลาบ่ล่ะเตาอะไรแต่จบเลือกมวยนําจ๋าบาดต่อปีซ้ายมันต้องบ่าគាត់ដៃបាត់ជើងទៅហួយបាទតែបលិចាគូបាទតែខ្ញុំស្ដាប់ប្រគូលចូលអត្តន័យហ្នឹងហើយខ្ញុំខ្ញុំមានចំនួនបន្តិចហូបាទអរគុណមកជើងផលផ្លែនៃការស្ដាប់បង្គោលបាទតើវាទទួលបានផលអីអាហ្នឹងបាទអរគុណតើអ្នកស្ដាប់បង្គោលតើទទួលបានផលអីអាហ្នឹងបាទបាទសូមអរគុណគ្រូសូមអរគុណពលគ្រូបាទបាទអរគុណបាទសូមបកគលសំណួរជូនទៅដល់លោកសំណាងសូមជឿបាទបាទយើងរស់ក្នុងសង្គមមិនថារឿងជំនឿសាសនាឬមិនសាសនាទេដោយលោករឹកឡើងអបិញមិញជីវិតរបស់មនុស្សតែងតែរៀនបាននៅតម្រិះយបល់និងប្រាជ្ញានឹងការរស់នៅដើម្បីឲ្យជីវិតកាន់តែប្រសើរទោះបីយើងរស់នៅលើផែនដីអ្នកដែលប្រើប្រាជ្ញាគេបានចម្រើនទៅអ្នកដែលអត់ចេះសង្កេតអ្នកចេះសម្គាល់រស់នៅទៅតាមវិចារណញ្ញាណឬទៅតាមភវគតិរបស់មនុស្សអានឹងវាទៅជាយូរយូរទៅមនុស្សរស់នៅគ្មានការចម្រើនទេអញ្ចឹងការស្ដាប់បង្គាប់នៅក្នុងនេះជាពិសេសក្នុងរដូវចូលឆ្នាំនេះខ្ញុំជឿថាទី1ធ្វើឲ្យមនុស្សមានលក្ខណៈសម្បត្តិទី1ជាមនុស្សដែលមានគុណតម្លៃជាមនុស្សដែលមានជំនឿសាសនាទោះបីចូលឆ្នាំខ្មែរជាឆ្នាំដែលបង្ហាញអំពីរឿងការបញ្ចប់រដូវលំហើយដើម្បីជួបជុំញាតិសន្តានលោកណាក្រោយពីរឿងរួចរាល់ការច្រូតកាត់ក្តីប៉ុន្តែរឿងនៅក្នុងនេះពិធីនោះបានសម្ដែងមិនដល់ថ្ងៃសង្ក្រានវណ្ណបតនឹងឡើងស័កទេទាំង3ថ្ងៃបង្ហាញអំពីគុណតម្លៃនៃសង្គមខ្មែរតែងតែប្រពៃពិធីគឺឲ្យទី1ជួយឲ្យប្រជាពលរដ្ឋលោកតែងរំលឹកខ្លួនឯងថាហេតុអីបានយើងត្រូវរឿងជំនឿរឿងកបិលមហាព្រំរឿងសេរីល្អខ្ញុំតែនិយាយមនុស្សត្រូវតែមានគេឈ្មោះនឹងសេរីល្អហើយខ្ញុំបាននិយាយហើយមិនមែនរឿងមុខលៀបទ្រូងឬក៏លៀបមុខលៀបទ្រូងចុងជើងទេលៀបឬក៏មនុស្សត្រូវតែដំណើរជីវិតមានដោយសេរីល្អគេហៅក្នុងភាសាបរិសុទ្ធមួយថាគឺជាចរិតថ្លៃថ្នូរនៃសេចក្តីបរិសុទ្ធយើងចូលឆ្នាំរឿងស៊ីរឿងផឹកយើងត្រូវប្រយ័ត្នរឿងឆ្លោះទាស់តែងជុំវាយកັບសម្លាប់គ្នាណាសមឹកស៊ីផឹកជ្រុលនៅក្នុងកពីរួមសុទ្ធតែយើងនៅក្នុងមជ្ឈរណាប្រមាទការទៀននៅក្នុងនិស័យដែលយើងមិនមានដំណើរនៃមនុស្សគ្មានធម៌ក្នុងខ្លួនមនុស្សគ្មានព្រះបន្ទូព្រះមនុស្សគ្មានសាសនាមនុស្សអត់មានជំនឿនឹងគឺខ្ញុំលើកទឹកចិត្តលក្ខណៈរបស់មនុស្សត្រូវតែមានលក្ខណៈយ៉ាងហោចក៏មានធម៌ក្នុងខ្លួនឬក៏យើងអ្នកជឿព្រះយើងត្រូវមានព្រះបន្ទូលយើងត្រូវរស់នៅដូចជាអ្នកដែលបង្ហាញថាយើងជាអ្នកកោតខ្លាចព្រះយើងកោតខ្លាចព្រះយើងត្រូវសម្ដែងអំពីការរស់នៅបង្ហាញអំពីក្តីស្រឡាញ់រដូវចូលឆ្នាំមិនមែនជារដូវដែលសំញាញ់ទ្រពមែនជារដូវដែលស៊ីផឹកជ្រុលបង្កើតបញ្ហាកັບសម្លាប់ធ្វើបាបប្រពន្ធកូនញាតិសន្តានទលែងធ្វើឲ្យថ្នាក់ថ្នឹងចិត្តខ្ញុំឃើញច្រើនណាស់បាទញាតិសន្តានជួនកាលជេរច្រាស់អូយអាក្រក់មែនតើបាទអញ្ចឹងយើងត្រូវដឹងយ៉ាងហោចណាស់យើងសួរខ្លួនឯងថាស្រីល្អរបស់ខ្ញុំនៅទីណាគេឈ្មោះកិត្តិយសខ្ញុំនៅទីណាយើងខំសញ្ញាញទ្រពសញ្ញាញសម្បត្តិប៉ុន្តែចរិតនិងលក្ខណៈរបស់យើងគ្មានស័ក្តិសមជាមនុស្សដែលមានស្រីល្អតទៅសោះទី2យើងក៏ដឹងហើយថាលក្ខណៈដែលអ្នកស្ដាប់បង្គាប់គឺជាបុគ្គលដែលគិតប្រយោជន៍ដល់អ្នកដទៃយើងត្រូវដឹងថាពិធីចូលឆ្នាំមិនមែនជាពិធីដែលគិតរឿងដែលយើងទទួលទេវតាឆ្នាំថ្មីប៉ុន្តែនៅក្នុងប្រពៃណីថ្ងៃទី1យើងត្រូវរៀបចំផ្ទះសម្បែងជួបជុំកូនចៅថ្ងៃទី2យើងត្រូវរៀបចំសូត្រមន្តឲ្យស្ដាប់ធម៌ប៉ុន្តែរឿងសំខាន់នៃថ្ងៃទី2គឺគេថាជាថ្ងៃដែលយើងត្រូវគិតរឿងញាតិសន្តានលោកយាយទៅពីដើមកាលខ្ញុំនៅក្មេងៗគេធ្វើពិធីសង់ព្រះជំនឿនៅក្នុងសម័យជ័យវរ្ម័នទី7នឹងគេយកព្រះពុទ្ធអង្គ24ខេត្តក្រុងយកមកប្រោះសង់ព្រះប៉ុន្តែរឿងពិតមកដល់សប្តាហ៍នេះគេយកគេធ្វើតាមតំបន់ទេខ្លះៗទេក៏ប៉ុន្តែអ
vậy để cái trời ơi đầm lại cứ nè để miên cún lục dây lục đá chặt bật thể cha để lục chặt để mình ban dọc chất tục đạm mưa thay dây chóm quạt chỉ mà nụ để miên đầm ra chỉ mà nụ được cua cả rộp chỉ một cô chặt chất chặt cầm nứt nó không phun sọc cả bò dương nhưng trâu tài kích nâng dọc chất tục đạm nâng hai chỉ mà nụ để miên sạch nè bọn pháp chẳng chứ bác đại dương thời sản lành chẳng là đời chúa chúng ta dương công khai tôi không chưa nẹ chưa bác nhưng mà thời bà lộ chúng tôi không lước từ kết thả bờ với thì chỉ cua và dõi đó xung cung chia thôi thờ tại bởi tệ tôn rương sạch nà được thoai công luôn crap ấy dương công tại rương và dõi đó xung cung khơi thì ngôi tức ở chà chà dương tới chỗ rùm kì mình chẳng dương chà oi bố quạt dương oi bố quạt bán bọn ở dương chà oi bố ra nhưng chẳng nhầm lước từ chất dương chỉ nẹ chưa bác bà mai bà mô màu hai lục dây lục ta bởi sân lục nẹ miên trọp bà miên sầm bát miên thạ vị ca lôi cạ nhom mình sừng khâm tha đôi nẹ miên khá lục sật ta chi lan bọc cả sai anh tam phơi chứ nó nẹ khá chạy bại lôi tam phơi anh nghe hát tham men chi sực đây thay thân ur bọc một cô đi ca sầm đai anh thưa tiên nhang đôi chân này chỉ ca mưa nghi nè bần thao kiệt để dục luôn anh phong bên đây vị thi để dương oi đầm lầy mà nu dương mình men dốc trọp dốc sầm bát dốc lôi cạ đầm bay chỉ cả bằng hai này dương chỉ nẹt miên đi dương trâu bắt đầu phìp cọ cả đau để cả sờ lạnh cả kích đồng pi bị dọa đôi nẹt đầu tiên chưa anh quan mau thưa một hộp ở trên anh tàu nó bắt đầu cả gờ rụp lược thực chất quạt đập quạt rước cọ bắt đầu anh ấy chưa phía anh chân khi mà anh lược thực chất đọp bụi trên nôm bởi anh miên là cả rước cọ bom pô này chút nọ bọt có mỗi thầy dương ở miền sài gòn mà phiêu ấy sao dương rùm cái này dương hỏi nó dương prau thật cho xua sục tục lục dây lục ta để lục ở miền nhiệt miền sơn đan anh ấy nghe hai cái hào thá lẽ cả nã ca sẽ đáp bằng có bùi dương sẽ đáp bằng có prau bằng ai dương sẽ đáp sẽ lạnh prau sẽ lạnh nhận được đây mình nhang dương mình thở từ từng cua xa dương này dương kết phum dương kết lục dây ta không phong dương đà ti bay dương rùm nó không sực đây tiền tròn đây tu bay chỉ dương nâng về bảo bạ để thua ở dương bảo bạ mà đai ở dân phương mà hộp dân trong dân phương mà hộp đường còn dụng mà hộp từ từ nè từ vọt đường dân phương mà còn bọn là ca bầm ra rồi bỏ dương dân là ca bầm ra bọn là cách bỏ dương để dân ai chui gọt bàn dân chui tại rương chùm nưa phà con nó chùm nưa con dân chai dạy đại sẽ mà đai bưng qua răng côn phương mà hộp ở mạng thị mau hay dương mình hiến thua ai quát vô dân thả nâng thua dân sản nâng mạch bát dân thua côn thật vô thả với chi sức đây bệnh chụp chụp bát thả bởi chất dương mình thoai bừng cung vào ấn bởi mình thoai bằng cung rụp ra nụ hai dương chương nụ được sống trăng mình chẳng bởi dương mình ao chất rồi bỏ dương luôn krap nơi chùm bùa rụp xâm nạ nà mình đi thay dương chương nụ được cho ca tôi dương sống trăng ca tôi dương sống trăng lẽ ngã xâm bát mùi tiết dương rẽ xa bởi bình tu bỏ ăn lực thực chất mà nụ để sạch đập bằng cung mình đi thay mạch bởi kê anh dây mà mát mà lõ dương dô cả bịa để kê anh dây nóng dô mà tục nông chất nâng mình sạch đập bằng cung thôi cái bù cái cái prap dương ở dương thuê mũi mũi cái ham cái đây do anh dương sắp có bùi dương do pin là nam mà nãy do mà đặt không chết anh nghe sắp có mà đái được cái bờ pin nông min phải giỏi dương không chết cũng sắp có đối dương nãy min phải giỏi nãy sắp bằng quạp cứ chỉ nãy rẻ xa pịa pịch mà nu min bỏ cái là nãy để min côn cái đây nãy để min ật thì pol cái đây do mà đầm bay bật bật nhiều vật năng hai ca sắp bằng quạp đối dương côn trâu từ ru nó không nãy thì pol mũi để quạt bàn to suốt mai cái mai khóm rốt đoạn năng xe xe phơi gọt xâm đánh bì ca con đã bịa mà mắt mà đáy bắt đám thật cô này con trời tới rùa nên con sắp bằng quả tôi bị tục lòng bạc viên sắp bằng mắt đoàn cả đời gọt khom rùa con sắp bằng quả hay miên rương khai tiết con châu mình xứng khâm làng đôi chìa mà nẹ được xìu xì chắn nó gọt chìa tay tạ đầm thua chìa nẹ chục chây bì nẹ thôi cao ông cá khai chỉ nét rút tạ xin ở mỹ thì mình chọn khai thôi chỉ nét thôi cao nó không xếp tạ bị miền rồi bỏ mỹ khai chỉ nét đầm nang ông cá xã suy phi chiết đầm nang xã rọ mỹ có thôi cao nhưng chưa là nét thông score còn sập hơi còn mình ấy chứ mà quạt ban giờ xe được khai quạt thà quạt bận đam mặt đai quạt bạp thà côn côn trâu từ miền sừng khum cái này hay đôi khi này cho dương chỉ nét chịu bỏng à với chỉ lẽ là sao mà bia bạp bệ bẩn tu mà can dương dương trâu dốc bệ bẩn tu rồi bọc bệ nó hơi chỉ bệ bẩn tu đồ ru đâm bay dốc mà ăn vật không chịu vật bọn người dương sập bằng cọp bệ sập bằng cọp bụng mà đai dương bởi dương chất dương sập bằng cọp bụng mà đai không prom đai dương ai đâm lại bệ dương ai đâm lại bụng mà đai nhưng chưa tha không biết là vậy môi để ai tin dương tranh pi chịu vật để mình bằng cá phao thế
nhưng chưa thanh nuôi hay dừng ru nơi phù dương đăng thả chầm nưa rồi bao dương mình men chi chầm nưa để mình plan và nay chi chầm nưa để miên sợi lọ miên propo tới đó cùng pru sa bà akun bà đại sa tây pe vili có chết đó trong mình chập hay chẳng xôm lục chui phải đó chi anh nuôi sa rồi có vị trí sa na đang bày chui ao dương bàn triềm khluôn đang bày nâng đập bằng quạp hay ai đặt đùa pal nữ khăn ông chi vật rồi dương bàn và sông chơi ti mui khi mà lực thực chất ai xôm ở ngay ở đầu châu chăn năm này dương trâu tài ru nâu bằng hai năm pi ở vây để chia chấm nội sắc cam ở phía để dương ai thừa bàn bà mặt ở phía tịch tôi cái đây lật ở phía này từng vơ ra bỏ dương cái đây để dương ai chui nè nà bà nu hơi cứ chỉ chịu vật để dương ai ru nâu ti mui chấm pua pre chấm pua manu dương ru nâu để cà bắp bắp chấm nưa dương làm bị sầm tai cái đây sao ti pi dương chặt chay ở miền pi về lìa របស់ យើង ការ ស្ដាប់ បង្គាប់ ពី ព្រោះ វា ជាប់ ជាមួយ នឹង ពេល នឹង លុយ កាក់ របស់ យើង ដែរ បើសិន ជា ពេល វេលា ដែល យើង ទៅ លាវ គ្រួ សារ ណា ប៉ន្តែ ជា ពេល វេលា បង្កើត នៅ បញ្ហា យើង មាន លុយ ប៉ន្តែ បង្កើត នៅ បញ្ហា នៅ ក្នុង គ្រួ សារ ស្ាប់ តែ ទិញ តែ សុរា ផឹក ខ្លាយ ទៅ ជា អំពើ ហិង្សា ក្នុង រដូវ ចូល ឆ្នាំ យុវជន ផឹក ស្រា សប្បាយ ជិះ ម៉ូតូ គ្រោះ ថ្នាក់ ចរា ចរ ខ្ញុំ គិត ថា ទាំង អស់ នេះ មាន រដ្ឋ ថា បាន លោក បាន chênh sra cho tụp skat ka pia kum oi min ampơ ke ha ta wa chluoh toh teng khnia tam dambon hai pia khla ko neak baok bo kum oi phak krueng sravang ning peich a teng os ni sot tae che rueng da yeung trâu tae prau prah pel hai ning luy oi min bayaot ni hai chi ka sdap mongkop sa robos rotthai vibal sa robos phum khum srok hai sa no knong niem yeung chi neak ni chue preh yeung trâu chat chaing pel pel na yeung trâu da giúp bà lúc mong đập mùi đập bì cửa thân áp bệnh ai khiêm lực chất trong khói thà thế ngay sân kran vòn ập bọt thế ngay từng bì ní thế ngay môn ập bốn chứ thế ngay để cửa thân áp bọn phật nó không ai kết xa rồi bỏ xung cung mà xa mô nụp xa đại kế bàn bình chết nó không ra đâu cho nằm chứ thế ngay để dương thật bệnh giặt bà ní giang na cả đời khiêm xong ở lúc nẹ chặt chai anh bì để bàn lọ lươi cả lọ bởi thua đâm na cửa trâu ai miên bì lìa đầy miên bệnh giỏi đâm bây dương rùa nơi rẽ xa xa đồng bây xa tương lai để kịp đám nhà mình thả xa rồi thả với ba xa rồi một cửa xa vũ dân chênh cho nó kia mình trap cô này thua đồng nào ở bây giặt bây giang cô này chè tục đạt lùi cả ở miền bây giói tôi hương trọp xong bạch rương ở lăng ca năng bây giặt bạch ọ trong trời tôi xung ở dương chè ai nào vậy để chương mang được tùa ni hai chi ca rùa nơi để xa đập bằng quả đồng bây dương anh bác ca phò xung ọc côn bạch ọc côn bạn lúc này bài mệt chết đi cướp chết đi sờ lánh bạn cầm vị thì đã đường chết có bạn mặc đào ti bên chọc đá khi nhóm bạn màu dướn khi bạn xin xâm nàng bạn dường thường ở khnia có sông thay nhóm nạc cồn giang chưa chớ đào lúc này bài mệt đào lúc bạn trong này về lia cho rúm tam đàn đạp cầm vị thì dướn tăng pi đồng hồ hốt mà đào trong mình chọc có sông ở cồn đào lúc này bài mệt đào lúc bạn thu được sạp cho rúm xua chia sầm núa có đôi chia trái rung lên nơi mặt địa dục bò bạn chưa trong cày sông phải chìm chạc cùng nơi chìm muối nâng bàn tổ tuôn nâu sẽ kể sọc sàn, sẽ kể ẩm nò, phiếp sở bài rỉ rỉ nâu khăn ông ọc ca. Bọn chô chân nằm khám mẹ, bà xôm ọc cùn, xôm cổ rụp lia, bây mệt đại trùm đề sân bát, sân ở nâng về lùm một chút lúc nè, bây mệt nâu sắp đà khói tiết, tàm bê nâng mong đọc đá, xôm bè, bà tiên bò. Me
Yeah.